លោករដ្ឋមន្ត្រីសែមវិសាលនាយប៉ុស្តិ៍នគរបាលរដ្ឋបាលសង្វាយនៃអធិការដ្ឋាននគរបាលសុខជីក្រែងបានអញ្ជើញចុះសួរសុខទុក្ខនិងពង្រឹងភូមិឃុំមានសុវត្ថិភាពរបស់ប្រជាជនយើងក្រុមការដឹកនាំរបស់សម្តេចកាលាហោមសខេងដោយមានការចងអុលបង្ហាញពីលោកអធិការផ្ទាល់នៅព្រឹកមិញនេះថ្ងៃទី6ខែកញ្ញាឆ្នាំ2022លោករដ្ឋមន្ត្រីសែមវិសាលនាយប៉ុស្តិ៍នគរបាលរដ្ឋបាលសង្វាយនៃអធិការដ្ឋាននគរបាលសុខជីក្រែង បានដឹកនាំមន្ត្រីអញ្ជើញចុះសួរសុខទុក្ខបងប្អូនអាជីវករលក់ដូរនៅផ្សារដំរីឆ្លងឃុំសង្វាយដើម្បីអប់រំដល់ពួកគាត់ឲ្យចេះរក្សាទ្រព្យសម្បត្តិនិងលក់ដូរឲ្យបានយល់ដឹងអំពីបរិស្ថានល្អមានអនាម័យល្អដើម្បីសុខភាពប្រជាពលរដ្ឋទាំងអស់គ្នាជាចុងក្រោយសូមបងប្អូនទាំងអស់គ្នាបន្ថែមនៃការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតជាពិសេសការធ្វើដំណើរទីជិតទីឆ្ងាយសូមគោរពច្បាប់ចរាចរណ៍ ព្រោះរដូវនេះជារដូវបន្ទាននិងរួមគ្នាស្រឡាញ់សន្តិភាពនិងអគុណសន្តិភាពក្រោមការដឹកនាំដ៏ជ្រះវៃរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជា. Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារ
ប់070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ